សួស្តីលោកអ្នកនាងមានអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍រ៉ែកូជាទីគោរពរាប់អានតំបាតអោកសឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃអង្គារ9កើតខែស្រាបឆ្នាំរកាឧបស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី1ខែសីហាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនៅបរិយាកោសេចក្តីជូនដំណឹងផ្សេងៗនាទីសង្គមវិទ្យារបស់លោកខេងខេមរៈពីក្រុង Columbus រដ្ឋ Ohio និងបញ្ចប់កម្មវិធីដោយការអានព្រះត្រៃបិដករួចហើយលំដាប់តទៅទៀតនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចា៎អ្នកខ្ញុំសូមអរគុណនៅពេលនេះអ្នកខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនកម្ពុជានឹងបដិញ្ញអង្គការអាមេរិកឈ្មោះថា AIM ចេញពីកម្ពុជាបកប្រឆាំងអំពាវនាវឲ្យសមាជិកនិងអ្នកគាំទ្រជួយឧបត្ថម្ភថវិកាដើម្បីបដូរស្លាកគណបកអង្គការអន្តរជាតិមួយជំរុញឲ្យការលម្អចំណុចខ្វះខាតការបោះឆ្នោតឃុំសង្កាត់ទនកម្មថ្មីនៃការកាត់មន្ត្រីទូតអាមេរិកបង្កើតជាវិបត្តិទំនាក់ទំនងការទូតអាមេរិកនិងរុស្ស៊ីលោកដូណាល់ត្រាំថាអាមេរិកនឹងដោះស្រាយបញ្ហារបបផ្ដាច់ការកូដេខាងជើងលោកស៊ីនស៊ូអាបេនឹងបន្តរួចរើគណៈរដ្ឋមន្ត្រីនៅថ្ងៃប្រហ័សសប្តាហ៍នេះសូមជូនព័ត៌មានពិស្ដាកម្ពុជានឹងបដិញ្ញអង្គការអាមេរិកឈ្មោះថា AIM ចេញពីកម្ពុជាបន្ទាប់ពីរដ្ឋាភិបាលចាត់ប្រកាសថាផ្ដល់ព័ត៌មានខុសពីការពិតដល់សារព័ត៌មាន CNN និង ABC News នេះជាការបញ្ជាក់របស់លោកខុនសានក្នុងពិធីបង្កលសញ្ញាបត្រដល់និស្សិតនៃសាកលវិទ្យាល័យនីតិសាស្ត្រនិងសេដ្ឋកិច្ចលោកខុនសានបន្តថាមិនអាចទទួលយកបានទេនៃការប្រមាថរបស់ CNN និង ABC News លើជនជាតិខ្មែរដែលជួបផ្សាយថាម្ដាយកម្ពុជាលក់កូនស្រីឲ្យបម្រើផ្លូវភេទសំណួរសួរថាហើយអ្វីបានជាគណៈបកប្រឆាំងនឹងអង្គការសង្គមស៊ីវិលមិនប្រតិកម្មតបដោយមានតែស្ថាប័នព័ត៌មានមួយប៉ុណ្ណោះដែលប្រតិកម្មរឿងនេះលោកក៏បានស្នើឲ្យស្ថាបទូតអាមេរិកត្រូវស៊ើបអង្កេតរឿងនេះព្រោះកម្ពុជាមិនអាចអត់ឱនឲ្យបានទេហើយខ្ញុំក៏សូមបញ្ជាក់នៅទីនេះថាក្នុងឋានៈជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំមិនអាចទទួលយកបានទេនៃការប្រមាថរបស់អង្គការក្រៅរដ្ឋាភិបាលមួយដែលធ្វើការចុះផ្សាយនៅតាមលើតាមកញ្ចក់បញ្ចាំងតាមទូកញ្ចក់ទូរទស្សន៍ CNN និងដូចជា ABC ផងដែរដោយនិយាយថាកម្ពុជាមិនដែរយកកូនទៅលក់ដើម្បីធ្វើស្រីបេសកកម្មនោះ
នេះជាការប្រមាថដ៏ធ្ងន់ធ្ងរមួយដែលម្សិលមិញនេះនៅថ្ងៃអាទិត្យនេះខ្ញុំក៏បានបញ្ជាឲ្យក្រសួងមហាផ្ទៃធ្វើការស៊ើបអង្កេតរឿងនេះហើយក៏បីត្រូវបិទចោលនៅអង្គការក្រៅរដ្ឋាភិបាលមួយនេះมันអាចឲ្យអ្នកឯងប្រមាថជនជាតិរបស់ខ្ញុំបានទេនេះខ្ញុំមិនតន់ធ្វើផងបើសិនជាខ្ញុំធ្វើបើកដៃឲ្យមានបាតកម្មគឺអ្នកឯងនឹងខ្លាចទៅជាអ្វីកម្ពុជាដែលអ្នកឯងប្រើប្រាស់ថាបានយកកូនទៅលក់អញ្ចឹងខ្ញុំចង់កត់សម្គាល់មើលថាតើបណ្ដាបកនយោបាយនានានៅកម្ពុជានិងអង្គការក្រៅរដ្ឋាភិបាលនានានៅកម្ពុជាប្រតិកម្មយ៉ាងម៉េចព្រោះគេកំពុងតែប្រមាថប្រពន្ធរបស់ខ្លួនកូនរបស់ខ្លួនប្អូនរបស់ខ្លួនដែរនោះតើគិតយ៉ាងម៉េចបើសិនជាណៃទទួលយកភាសាហ្នឹងអញ្ចឹងបានសេចក្តីថាបកប្រឆាំងឬបកនយោបាយនានាសុទ្ធតែមានកូនមានប្រពន្ធមានម្ដាយយកកូនទៅលក់ឲ្យធ្វើស្រីពេទ្យវាមានន័យស្មើយ៉ាងដូចនេះអញ្ចឹងទេខ្ញុំសូមស្នើឲ្យស្ថានទូតអាមេរិកធ្វើការស្រាវជ្រាវលើបញ្ហានេះព្រោះយើងមិនអាចទទួលយកបាននៅការប្រមាថដ៏ធំមួយនេះហើយយើងនឹងឈានទៅបិទអង្គការក្រៅរដ្ឋាភិបាលដែលមានការពាក់ព័ន្ធហើយបើសិនរឿងនេះបើគាត់តែចិញ្ចឹមកុមារកំព្រាប្រមាណអ្នកយកកុមារកំព្រានឹងមកដាក់កន្លែងមួយมันអាចឲ្យណែឯងបើកអង្គការមួយហើយយកគេឈ្មោះប្រទេសរបស់ខ្ញុំដើម្បីទៅធ្វើការរៃអង្គេសលុយពីក្រៅបានទេប្រមាណថ្ងៃនេះឃើញតអ្នកកសែតតែប៉ុណ្ណោះនឹងមានការប្រតិកម្មខ្លះអំពីផ្នែកនេះប្រែនោះក៏ប៉ុន្តែក្នុងឋានៈជានាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលប្រទេសនេះខ្ញុំមិនអាចទទួលយកបានតតសោះហើយបើដូច្នោះស្ត្រីក្នុងនេះទាំងប្រមាណដែលមានដែលនៅពេលនេះវាមិនមែនតើសិតតែជាស្ត្រីដែលត្រូវបានម្ដាយលក់ហើយឥឡូវនេះមកទទួលសញ្ញាបត្រឬក៏អីវាជារឿងមួយដែលមិនអាចទទួលយកបានទេហើយផ្ដាំផ្ញើទៅស្ថានទូតអាមេរិកកុំឲ្យកុំបង្កើតនៅបញ្ហាច្រើនពេកឥឡូវនឹងនៅក្នុងប្រទេសរបស់ខ្លួនក៏មានបញ្ហាច្រើនណាស់ទៅហើយហើយយើងនឹងពិនិត្យមើលអំពីបញ្ហានេះតទៅទៀតបើក្រាន់តែយកខ្មែរធ្វើដើមទុនដើម្បីនឹងទៅរៃអង្គាសគឺមិនអាចទទួលយកបានទេអញ្ចឹងត្រូវអនុវត្តឲ្យមើងម៉ាត់បំផុតនៅច្បាប់ស្ដីពីការគ្រប់គ្រងអង្គការក្រៅរដ្ឋាភិបាលព្រោះនេះបើគ្មានច្បាប់ទេគឺវាលំបាកហើយវាអញ្ចឹងបានគេតម្រូវឲ្យធ្វើច្បាប់នេះការគ្រប់គ្រងសាធារណមតិនិងការគ្រប់គ្រងខាងផ្នែករដ្ឋបាលត្រូវបានធ្វើភ្លាមៗបន្ទាប់ពីមានប្រតិកម្មព្រោះយើងមិនចង់ឲ្យមានបាតកម្មដើម្បីទៅប្រឆាំងដល់ស្ថានទូតអាមេរិកនិងអង្គការក្រៅរដ្ឋាភិបាលទេកុំភ្លេចនៅប្រទេសច្រើនណាស់ជួនកាលក្រុមតគូរូបក្លុកមហាម៉ាត់គឺទស្សនវិដ័យនោះត្រូវបានគេវាយវហាឬគឺត្រូវបានធ្វើរឿងនេះធ្វើរឿងនោះប៉ុន្តែសម្រាប់ប្រទេសរបស់យើងត្រូវបានគេប្រមាថរហូតដល់ទៅថាម្ល៉ែយកកូនទៅលក់តើវាសមហេតុសមផលទេឥឡូវអត់ទេអង្គការមួយនេះត្រូវតែស្ថិតនៅក្នុងស្ថានភាពនៃការស៊ើបអង្កេតហើយខ្ញុំដាក់បញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងក្រសួងការបរទេសពិនិត្យមើលហើយបិទចោលភ្លាមៗនៅទង្វើបែបនេះគឺមិនអាចទទួលយកកើតទេហើយមើលយុវជនកុមារមានប្រមាណតើយើងមានសមត្ថភាពចិញ្ចឹមទេយើងពិតជាមានសមត្ថភាពតែមិនអាចប្រមាថណាអាចប្រទេសខ្ញុំក្រប៉ុន្តែណាឯងមិនអាចប្រមាថជួនជាតិរបស់ខ្ញុំបានទេអានឹងខ្ញុំសូមបញ្ជាក់ណាឯងបានធ្វើរឿងតម្លាក់ក្របបែកគឺរឿងមួយហើយប៉ុន្តែឥឡូវរឿងអញ្ចឹងទៀតហើយទូរទស្សន៍ CNN សំតែប្រធាននៃតប្តីដូណាល់ត្រាំគាត់ជេរនឹងគាត់ជេរត្រូវណាស់សំផ្ដាំទៅប្រធាននៃតប្តីដូណាល់ត្រាំផងថា
ឯអាដាមជឿថា CNN នេះគឺជឿត្រឹមត្រូវហើយអត់ខុសទេសារព័ត៌មានអាមេរិកខូចណាស់ជាមួយគ្នានោះផងដែរលោកហ៊ុនសែនបញ្ជាក់ថាប្រសិនបើគណៈបកប្រឆាំងមិនអាចគ្រប់គ្រងសមាជិកខ្លួនឲ្យបានត្រឹមត្រូវនោះនឹងបង្កគ្រោះឲ្យខ្លួនឯងវិញព្រោះបើតាមច្បាប់នាយករដ្ឋមន្ត្រីស្លាប់ប្រទេសនឹងចលាចលហើយនគរមួយនេះនឹងអត់មានក្បាលម៉ាស៊ីនដឹកនាំប៉ុន្តែលោកសង្កត់ធ្ងន់ធ្ងរថាបើហ៊ុនសែនស្លាប់គណៈបកប្រឆាំងក៏ស្លាប់ដែរសូមផ្ដាំទៅគណៈបកប្រឆាំងដែលមានអ្នកគ្រប់គ្រងរបស់ខ្លួនធ្វើទង្វើបែបនេះប្រយ័ត្នគ្រោះថ្នាក់ខ្លួនឯងនេះជាការប្រមាថតែម្ដងព្រោះអីរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានចែងថាប្រសិនបើតំណែងនាយករដ្ឋមន្ត្រីនៅទំនេរជាស្ថាពរគណៈរដ្ឋមន្ត្រីមួយត្រូវរៀបចំឡើងវិញដោយមានចែងនៅក្នុងរដ្ឋធម្មនុញ្ញមានន័យថាម៉េចមានន័យថាបើនាយករដ្ឋមន្ត្រីស្លាប់ពេលនោះរដ្ឋាភិបាលគឺអត់ហ្មងអាលាយទាំងអស់គ្មានឧបនាយករដ្ឋមន្ត្រីគ្មានរដ្ឋមន្ត្រីទាំងអស់បានសង្កេតថានគរមួយនេះគឺអត់ក្បាលហ្មងបើអត់ក្បាលតើអ្វីវានឹងកើតឡើងគ្រោះថ្នាក់ណាស់កម្លាំងប្រាវុធដែលត្រៀមជាស្រេចហើយនោះគេនឹងចាត់ការជាមួយអ្វីដែលគេចង់ចាត់យកល្អទុកឲ្យហ៊ុនសែនរស់បើបន់ឲ្យហ៊ុនសែនស្លាប់អ្នកក៏ងាយស្លាប់ដែរសូមជម្រាបឲ្យច្បាស់ត្រូវនិយាយគ្នាត្រង់ត្រង់ហើយហ៊ានប្រាប់ការពិតគេចាត់ការជាមួយនរណាគេចាត់ការជាមួយដែរមុនគេសុកសុកបើផុសហ៊ុនសែនស្លាប់ហើយចាស់បើសិនជាអញ្ចឹងឥឡូវខ្ញុំឧបមាថាយើងគ្រប់គ្រងសភាពការអត់បានសាប់តែកងតបចេញគិលមករបងមិនមែនធម្មតាពេកទេអស់លោកហើយច្រើនអារឿងអញ្ចឹងអញ្ចឹងច្រើនតែចេញពីសមាជិកបកប្រឆាំងអញ្ចឹងទេបើមេបកប្រឆាំងមិនគ្រប់គ្រងបញ្ហានឹងទេអ្នកដែលគ្រោះថ្នាក់មុនគេគឺអស់លោកខ្ញុំសូមថាអំពាវនាវទៅកាន់សមាជិកសមាជិកាគណៈបកប្រឆាំងគឺមិនគ្រប់គ្រងទេអំពាវនាវឲ្យមេបកប្រឆាំងមើលសមាជិកសមាជិការបស់ខ្លួនឲ្យបានច្បាស់បើសិនជាបន់ឲ្យហ៊ុនសែនស្លាប់ណៃនឹងគ្រោះថ្នាក់មុនគេទេវាជាទីកន្លែងកប់ខ្មោចរបស់លោកគណៈបកប្រឆាំងអំពាវនាវឲ្យសមាជិកនិងអ្នកគាំទ្រជាបឋមថាវិការដើម្បីបដូរស្លាកសញ្ញាក្នុងលិខិតចុះកាលពីថ្ងៃទី31កក្កដាគណៈបកប្រឆាំងបានអំពាវនាវដល់ថ្នាក់ដឹកនាំសមាជិកសមាជិកានិងអ្នកគាំទ្រគណៈបកប្រឆាំងទាំងក្នុងនិងក្រៅប្រទេសជួយឧបត្ថម្ភថវិកាតាមសទ្ធាចិត្តនិងលទ្ធភាពដោយថាដើម្បីចំណាយធ្វើការកែសម្រួលផ្លាកបាក់ដើម្បីដាក់ផ្លាកថ្មីវិញដែលស្លាកណបច្ចាស់គឺផ្លាស់ប្ដូររូបសំនិងស៊ីនិងលោកកឹមសុខាទូទាំងប្រទេសឡើងវិញលិខិតដដែលបានតថាក្រោយពីការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017ពលរដ្ឋខ្មែរភាគច្រើនចង់មានការផ្លាស់ប្ដូរដោយថាពួកគេងាកទៅគាំទ្រគណបកប្រឆាំងច្រើនទៅច្រើនទៅប៉ុន្តែត្រូវបានគេទំនងជាសម្ដៅទៅលើគណបកកណ្ដាលអំណាចថាបានធ្វើទុកបុកម្នេញបង្កឧបសគ្គដល់គណបកសង្គ្រោះជាតិឥតឈប់ឈរដោយធ្វើវិសោធនកម្មច្បាប់គណបកនយោបាយថ្មីជាលើកទី2ទោះបីជាបែបនេះក្តីគណបកប្រឆាំងនៅតែមានជំនឿថាដរាបណាពលរដ្ឋរក្សាគោលជំហរគាំទ្របកនោះនៅអ្នកឆ្នោតនៅឆ្នាំ2018ខាងមុខនេះច្បាប់គណៈបណ្ឌិតនយោបាយថ្មីត្រូវបានចុះហត្ថលេខារួចហើយដែលប្រមុខស្ដីទីលោកសៃឈុំបន្ទាប់ពីព្រះមហាក្សត្រយាងទៅប្រទេសចិនក្រោមហេតុផលបដិបត្តិសុខភាពដែលអ្នកវិភាគមើលឃើញថាព្រះអង្គគេចេញពីការឡាយព្រះហស្ថលេខាលើច្បាប់ដ៏ចម្រូងចម្រាសមួយនេះបណ្ដាញអង្គការអាស៊ីដើម្បីការបោះឆ្នោតដោយសេរីជាអង្គការអន្តរជាតិនៅក្នុងតំបន់បានជំរុញឲ្យស្ថាប័នពាក់ព័ន្ធធ្វើការកែលម្អចំណុចខ្វះខាតដែលបានកើតមានក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017នេះដើម្បីឆ្ពោះទៅរកការបោះឆ្នោតកាន់តែប្រសើរឡើងនៅថ្នាក់ជាតិឆ្នាំក្រោយរបាយការណ៍ចុងក្រោយរបស់បណ្ដាញអាស៊ីដើម្បីការបោះឆ្នោតដោយសេរីបានចេញផ្សាយលើកឡើងថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017នេះស្ថិតក្នុងរបបមួយដែលមានច្បាប់អង្គការសង្គមស៊ីវិលនិងការធ្វើវិសោធនកម្មលើច្បាប់គណៈបកនយោបាយដែលបានរដ្ឋបတ်លើសេរីភាពអង្គការសង្គមស៊ីវិលនិងគណៈបកនយោបាយក្នុងដំណើរការបោះឆ្នោតអង្គការនេះក៏បានលើកឡើងអំពីការឃុំខ្លួនមន្ត្រីសង្គមស៊ីវិលមន្ត្រីបកប្រឆាំងនឹងការបែងចែកសារគម្រាមគំហែងរបស់លោកហ៊ុនសែនដោយចាត់ទុកថាសារនេះប៉ះពាល់ដល់ដំណើរការបោះឆ្នោតឆ្នាំ2018ក្រោយការបោះឆ្នោតឃុំសង្កាត់4មិថុនាឆ្នាំ2017គណៈបកប្រជាជនកម្ពុជាប្រកាសថា
trầm trời ai thì tôi dục ban trong này cần nạp bạc rồi chăng thì tôi sẽ có tập hợp bằng tay thay đồng lại cả bỏ chứ mình toàn là ở trầm trời tì. Xung nghiệm mà chạp bảo rộng bỏ đường miền on tại đại trị tình. Tôn lại cảm thông mấy nơi ca, các mần trời sản tuyệt ảm rích bằng ca chỉ vì bắt mẹ thông nâng ảm rích nâng rủ xì. Được biệt đại vật thị liệt tập đầy rủ xì lộ bà lạ đầy mẹ Putin bàn chế mẹ chia các mần trời tuyệt ảm rích và chám tích cực một sku trên trong nguồn. Bàm bì rồi hai sạp rám nẹ nơi khăn bà đầy rủ xì, chồng nói như bàn thơ ở kiểu dưới khởi thà. Ai chia sẻ nhà này ca sống sắc bằng thám tiết ở viên phía kỳ trang bí đài cho là nán ní. Bạn bằng hai bịp hiệp mình chế ọt mốt rồi bỏ lộ Putin trong phút hiệp bởi xa lạc đi tập đẹp tổng đồng rồi viên Rússi nâng ám bà đình. Bần tòa bởi mẹ tổng là cảm thông mê và chẳng nâng tích rộng một sku. Nhi bởi dùng tạm xa bỏ đồng miền chân xin hứa nơi thái niên. ទីនេះទៅប្តីលោកត្រាំបានលើកឡើងថារដ្ឋបាលរបស់លោកនឹងគ្រប់គ្រងប្រទេសកូរ៉េខាងជើងឲ្យបានបន្តពីស្លាប់បងមីស៊ីលផ្លោងឆ្លងទ្វីបICBM លើកទី2កាលពីចុងសប្តាហ៍មុននេះបញ្ជាក់តាមសារព័ត៌មានជើងហាប់នៅថ្ងៃនេះនេះគឺជាការបញ្ជាក់របស់លោកត្រាំធ្វើឡើងក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីមួយដែលបានឆ្លើយតបនឹងសំណួរអ្នកសារព័ត៌មានអំពីអ្វីដែលអាចធ្វើបានចំពោះប្រទេសកូរ៉េខាងជើង លោកត្រាំបញ្ជាក់ថាយើងនឹងគ្រប់គ្រងកូរ៉េខាងជើងយើងនឹងអាចគ្រប់គ្រងប្រទេសកូរ៉េខាងជើងបានវានឹងដោះស្រាយបញ្ហាអ្វីៗគ្រប់បែបយ៉ាងយោងតាមការលើកឡើងរបស់អ្នកនាំពាក្យរដ្ឋាភិបាលជប៉ុនបានបានដឹងថាលោកអាបេនឹងចាប់ផ្ដើមផ្លាស់ប្តូររដ្ឋមន្ត្រីនិងគណៈបកកណ្ដាលអំណាចរបស់លោកដែលគ្រប់ធ្វើឡើងនៅថ្ងៃប្រហ័សសប្តាហ៍នេះនេះបញ្ជាក់តាមសារព័ត៌មានខ្ជិលដូចជប៉ុន ជាលើកដំបូងហើយនៅក្នុងឆ្នាំ2015ពីសម្រាប់ការរួមរើគណៈរដ្ឋមន្ត្រីនិងគណៈបកកណ្ដាលអំណាចរបស់លោកដែលមានបំណងដើម្បីទទួលបានការគ្រប់គ្រងជាសាធារណៈក្រៅពីធ្លាក់ចុះនៃការវិរំលាយលើគណៈរដ្ឋមន្ត្រីរបស់លោកដែលសាធារណៈអាស្រូវជាបន្តបន្ទាប់រួមទាំងរងការចាប់ប្រកាន់ថានយោបាយរដ្ឋាភិបាលនិងប្រភពគណៈបកកណ្ដាលអំណាចបានដែលដឹងថាលោកអាបេបានសម្រេចចិត្តរក្សាសមាជិកសំខាន់ៗរួមទាំងឧបនាយករដ្ឋមន្ត្រីរដ្ឋម
សម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនេះខ្ញុំសូមអរគុណសូមជម្រាបលាបាទសូមអរគុណអ្នកស្រីមានសម្បត្តិដែលបានរាយការណ៍អំពីរឿងជាតិនិងអន្តរជាតិពីទីក្រុងភ្នំពេញសម្រាប់តទៅនេះខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍ពីសកម្មភាពនៅបរិញ្ញាគោគឺពុំមានអ្វីផ្លែកទេមានតែមនុស្សម្នាក់ទេដែលធ្វើការគឺលោកជីម៉ៅហើយនៅខ្ញុំបាទតាមតើជាអ្នកដើរចង្អុលជួយប្រាប់នេះប្រាប់នោះតែពីអ្នកម៉ងម៉ងប៉ុណ្ណឹងទេបាទនៅក្នុងផ្ទៃដី262អេកឺហ្នឹងធំទលំទលាយណាស់បាទចំណែកពីយើងខ្ញុំបាទគាត់ក៏ខ្វល់ខ្វាយតែពីរឿងច្បាស់របស់គាត់តែប៉ុណ្ណឹងបាទពុំមានការងារអ្វីនឹងធ្វើបានលើសពីនឹងតរទៀតឡើយគឺជាការធម្មតាហើយថ្ងៃច័ន្ទម្សិលមិញនេះខ្ញុំបាទក៏បាននាំលោកជីម៉ៅទៅកាត់ឈើដែលចោលភុះវាបន្លំដួលតាំងពីឆ្នាំតែមិញឥឡូវកាត់បានចប់សពគ្រប់ហើយគឺតាមបណ្ដោយប្រឡាយខាងលិចនេះកាត់បានទាំងអស់ឈើធំធំមកអស់ពីអស់ក៏មានកាត់បានអស់ទៅហើយអរណាក៏វាខូចបាទគឺប្រើតែវាខូចប្រើតែវាខូចហើយបាទអកាអស់ផ្លូវអស់ប្រើទៀតហើយវាបាក់ស្អីក្នុងបណ្ដូលអីហ្នឹងបាទគឺវាជើវធំអាណាវតូចបើមិនកាត់ទេវាអត់មកម្ល៉េះក៏ចេះតែកាត់តែកាត់ទៅផ្សំព្រៀងទៅវាខូចមែនបាទការខូចជាការធម្មតារស់ថ្មីទៀតទៅបាទបាទកាត់បានហើយក៏ប៉ុន្តែមិនទាន់បានអូសចាញ់ទេពីព្រោះអបេះហូវាមិនទៅមុខវាទៅតែក្រោយយកមកប្រើមិនកើតរងចាំជាងជាជួយធ្វើជួយទៅបានរុញទៅមុខបាននឹងយកមករុញបានក៏ប៉ុន្តែក្នុងខណៈនេះខ្ញុំបាទនឹងប្រើត្រាក់ទ័រគៀវហ្នឹងដាក់ចង្វាក់ហូទាញចុងឈើម្ដងមួយម្ដងមួយបន្តបន្តទៅកុំនៅទំនេរវាអត់ប្រយោជន៍បានគួយមើលឈោមើលវាមិនដល់មើលព្រោះឲ្យវាស្លាសឡំទៅឃើញថាដីរបស់យើងវាស្អាតបាតភាពពលឺទៅដូចជាកាលពីថ្ងៃអាទិត្យកន្លងមកនេះលោកជាស្ដាបាននាំ
បងប្អូនពី Richmond មកពីលេងកំសាន្តនៅឯឆ្នេរសមុទ្រលោកក៏ជៀងចូលលេងបានលោកបានរៀបចំបាយទឹកដែលលោកដាក់មកនឹងបានជួបបួលហើយក៏បានជិះរមាក់ត្រាក់ធ័រនឹងដើរមើលព្រៃព្រឹក្សាមើលដីមើលកន្លែងដែលសាងសង់ស្ពាននឹងផងបាទព្រោះលោកដតីទៀនមកច្រើនតែប្រញាប់មកស្ទើរតែបាត់ដៃបាត់ជើងមិនទាន់ផងចាប់លាទៅវិញដូចជាមិនសូវជាចាប់អារម្មណ៍វិធីបាទឃើញថាលោកជាស្រាលោកមានអារម្មណ៍បាននាំបងនាំប្អូនមកមើលជួយផ្សព្វផ្សាយពីទឹកដីប្រែកូរបស់យើងបាទគឺរបស់លោកនេះហើយក៏មានសំណួរសួរពីនេះពីនោះព្រោះលោកដែលមកតែប្រមាណប្រហែលជាសមាជិកទេបាទលោកមកលេងមកកំសាន្តលោកសប្បាយអរលោកក៏មានចិត្តចាប់អារម្មណ៍ទៅលើចៃពងទឹកថ្នោតទៅលើបាល់ក្ដឿងទៅលើបាល់បុកដែលជាគេដំណើររបស់ខ្មែរយើងសប្តាហ៍ថ្ងៃហ្នឹងគេជប់ប្រើហើយគេប្រើតែគ្រឿងម៉ាស៊ីនក៏ប៉ុន្តែយើងបានធ្វើដោយខ្លួនយើងនៅប្រែអង្គរឈើអាមេរិកបាទឈើសៃដើមអូកដើមហិកគូរីដើមអីហ្នឹងយើងចេះតែកែច្នៃទៅទុកជាគ្រឿងតាំងដើម្បីឲ្យក្មេងចំនួនក្រោយបានឃើញតែប៉ុណ្្នឹងទេបាទតរមុខទៀតហ្នឹងវានឹងអស់ហើយអស់តាំងពីគូភ្ជួរក៏អស់ទៅទៀតបាទគេភ្ជួរតែគ្រឿងអីគូយន្តគូអីណាហ្នឹងទៅជាមានគូហើយយន្តទៅទៀតបាទអូខេមិនអីទេបាទការសេចក្តីរាយការណ៍របស់ខ្ញុំបាទក៏សូមសង្ខេបបែបខ្លីត្រឹមប៉ុណ្ណេះចំណែកពលរដ្ឋខ្ញុំបាទគាត់ក៏ខ្វល់ខ្វាយតែពីរឿងច្បាស់របស់គាត់តែមិនមកប៉ុណ្ណឹងហើយដតីពីនោះគេមកពេលល្ងាចរសៀលត្រជាក់ក៏ទៅដកទីដកឲ្យមន់មន់វាចូលចិត្តទីណាវាស៊ីទីនឹងទៅសុទ្ធរបស់វាក៏មានរសជាតិល្អធម្មជាតិសុទ្ធសុទ្ធមកណាចុងជើងចូលលេងកំសាន្តមកពីឆ្នេរសមុទ្រតែមិនមកកន្លះទេមើលទៅមានសៅកន្លែងណាពីប្រទឹកដីរបស់យើងវានៅជាប់នឹង border ជាប់នឹងព្រំដែន North Carolina និង South Carolina ពីដីចំការរបស់យើងទៅព្រំដែនតែ10ម៉ាយទេបាទប្រហែលជា5ដល់10 6ដល់10 7ដល់10គីឡូប៉ុណ្ណឹងបាទឃើញថាវាជិតណាស់បាទមិនចាទេបើឡានមកត្រួតទៅដល់ជួនណាស់ហិបាទចាក់សាំងនៅខាង South Carolina នោះវាថោកជាង South កាន់នៅក្រៃណាតោយ៉ាងតិចក៏10សេន20សេនចឹងដែរបាទតែមានពេលទៅអត់ពេលក៏ទៅទេវាមិនជាចំណេញប៉ុន្មានដែរបាទបើ15ម៉ៃទៅចាក់មកវិញក៏អស់10សេនទៅហើយបាទមកសូមសង្ខេបសេចក្តីខ្លីតែប៉ុណ្ណេះដោយធាតុអាកាសក៏ពុំមានភ្លៀងខ្យល់រដូវតាជាងក៏ធ្លាក់មកលើកៗហើយបាទហើយសេះក៏ចូលរៀនបាទខ្ញុំបាទរកសៀមនៃការជួនស្ដាប់ពីបរិយាកោក្រុងរ៉ូឡែនរដ្ឋ North Carolina សហរដ្ឋអាមេរិក